សូមជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទ2 channel លីខ្ញុំបានរំរ ாம் ប្រិយមិត្តជួបជាមួយព័ត៌មានថ្មីថ្មីក្រោយឃើញវីដេអូកាលពីអតីតកាលរបស់លោកប៉ែនចំរងនៅតែបង្ហាញល្បបណ្ដាសង្គមបែបនេះស្រាប់តែវិយេតាដាក់មកឃ្លីបបែបនេះថាដើម្បីឲ្យដឹងការទិច្បាស់អំពីអត្តន័យនិងការបង្ហាញចំណាប់អារម្មណ៍របស់វិយេតាជាមួយនឹងវិធីកដែលអតីតកាល កូលស្នេហ៍របស់ខ្លួននៅតែមានវត្តមានលើបណ្ដាញសង្គមព្រោះតែអ្នកដែលឃើញហើយចេះតែចែករំលែកតតៗគ្នាជាការពិតណាស់ដោយដែលប្រចាំមិត្តបានសៀវរុញមកហើយអំពីលោកប៉ែនចម្រងវិធីកល៣ឈ្មោះរូបនេះធ្លាប់រៀបការពីលើករួចមកហើយដោយលើកទីមួយជាមួយនឹងអតីតភរិយាខ្លួនគឺជាតារាសម្ដែងគឺអ្នកនាងផុនសុដាលីហើយក្រោយលើកទី2នេះនឹងជាមួយនឹងភរិយេសំណប់ច័ន្ទ ថ្ងៃនេះដែរទន្ទឹមនឹងការបរាជ័យក្នុងជីវិតគូស្នេហ៍លើកទីមួយនោះលោកប៉ាន់ចំរងត្រូវបានមហាជនរិះគន់យ៉ាងខ្លាំងមិនតែប៉ុណ្ណោះនៅជាប់ឈ្មោះថាជាព្រាននារីថែមទៀតដោយមួយរយៈពេលចុងក្រោយនេះផងដែរវីដេអូរបស់លោកដែលបានសន្យាថានឹងឲ្យអតីតភរជិយារបស់ខ្លួនស្អិតច្រានចងយំនោះត្រូវបានចែកចាយលើបណ្ដាញសង្គមយ៉ាងកកកហើយថែមទាំងលិខិតលិខិតថែមទៀតផង ជាស្ដាយផងដែរនូក៏ឃើញបែបនេះតារាស្រីវីហីតាទ្រាំលែងបានក៏បានដាក់ប្រមាណម៉ាត់នេះសំណពពឲ្យបងប្អូនឈប់ចិត្តរំលែកព្រោះរឿងនេះកន្លងហួយយូរហើយជារឿងអតីតកាលហើយសូមគិតដល់ចិត្តរបស់លោកប៉ាន់ចម្រងផងដោយរូបនាងបានសរសេរបញ្ជាក់យ៉ាងដូចនេះថាចែកចាយបន្តនៅក្នុងបែប bmod ឬអតបតបែបណាមិនថាអ្នកស្អែបន្តក្នុងការសាច់ចំអកមើលងាយគេ រស្ដាយពេលវេលាជំនួសគេឬនៅក្នុងន័យណាមួយវាគឺជាវីដេអូអតីតកាលដែលបានកន្លងហួសផុតទៅ YouTube គិតមើលទៅតើប្រហែលឆ្នាំទៅហើយហើយពេលនេះអ្នកទាំងអស់គ្នានៅតែបន្តយោគវាមកផុសសារជាថ្មីដើម្បីបាន Like បាន Share ហើយអ្នកដែល Share នោះ បានគិតទេថាម្ចាស់សម័យខ្លួនគេចង់ឲ្យវីដេអូបែបនេះបន្តមាននៅលើអ៊ីនធឺណិតទៀតទេតើវាអាចប៉ះពាល់ដល់អារម្មណ៍សម័យខ្លួនរបស់គេ sob ថ្ងៃនេះដែរទេតើវាអាចប៉ះពាល់ដល់អារម្មណ៍ជីវិតគូស្នេហ៍ងារពេលបច្ចុប្បន្នរបស់សម័យខ្លួនគេណីមួយណីមួយនៅក្នុងវីដេអូនេះឬទេខ្ញុំដឹងថាគ្រប់គ្នាដែលយើងបានបង្ហោះចូលទៅក្នុងអ៊ីនធឺណិតវានឹងទៅ ទីនៅវារៀងទីរៀងរហូតមិនថាបាត់តណាឡើយទាំងរឿងល្អនិងរឿងអាក្រក់តែសតិសម្បញ្ញាញាយើងជាមនុស្សយើងអាចឃើញវាហើយយើងជិះវាបានតើយើងអាចដឹងថាវាបានកើតឡើងហើយយើងមិនបាច់ប្រឹងយកវាមកនិយាយសារឡើងវិញម្ដងទៀតហើយម្ដងទៀតទេមិនបាច់ព្យាយាមរំលឹកវាឡើងមកវិញបានតើពួកយើងគ្រប់គ្នាសុទ្ធតែដើរទៅមុខមិន ម្ដងបន្តិចម្ដងបន្តិចជារៀងរាល់ថ្ងៃគ្រប់គ្នាគ្មានអ្នកណាចង់ដល់ត្រឡប់ទៅក្រឡៃវិញនោះទេតើមកកើតមកជាមនុស្សអ្នកណាក៏ធ្លាប់មានអតីតកាលមិនល្អដែរព្រោះយើងជាមនុស្សយើងតែងតែផ្លិចខ្លួនជ្រើសរើសខុសឬសាងកំហុសដូចគ្នាដោយអចេតនាចំពោះខ្លួនឯងឬតនរណាម្នាក់បើអ្នកទាំងអស់គ្នាជួបរឿងមិនល្អឬអតីតកាលមិនល្អ គួចងចាំអ្នកទាំងអស់គ្នាមិនចង់ចាមិនចង់ឲ្យអ្នកណារំលឹកវាឡើងវិញមកដដាលដដាលជាពិសេសយើងមិនអាចទស្សនាយើងមិនអាចទន្ទៀងបានថានៅថ្ងៃមុខយើងនឹងមានរឿងអ្វីកើតឡើងនោះទេបើអាចឈប់ផុសបានឬស៊ែស ாய் ចំអកគេបានក៏ឈប់ទៅអ្នកមិនអាចយល់ពីអារម្មណ៍នេះបានទេលុះត្រាតែអ្នកធ្លាប់ឆ្លងកាត់វា มันថាពួកគេជាតារាละបីๆมันละបីឬក៏ជាមនុស្សធម្មតាទៅទៅត្រូវចាំថាគ្រប់គ្នាសុទ្ធតែជាមនុស្សมันមានអារម្មណ៍ដូចគ្នាបាញ់ฉุบรสกรรมភាពอาตมานิยมនេះបានฉุบទៅเรื่องដែលกังลังผត់ទៅក្នុងอดีตกาลออยเวียទៅตามขจอลอ๊อទៅจ๊อ ជាចំណឹកជាពឹករបស់កញ្ញាហ្វីយ៉តាក្រោយឃើញវីដេអូរបស់លោកប៉ាន់ចម្រងនិងអ្នកនាងផុនសុដាលីដែលកន្លងផុតយូរយាឆ្នាំមកណាស់មកហើយនៅតែមានអ្នកសេរនិងអ្នកផុសបន្តនាងបានបង្ហាញនៅអារម្មណ៍ពិតអតីតកាលរបស់មនុស្សយើងម្នាក់ម្នាក់គឺជាអតីតកាលសំខាន់បច្ចុប្បន្នយើងដើរតមុខគួកុំយករឿងដែលមិនល្អមករំលឹកដល់ដដែលដល់ដដែល ព្រោះអ្នកណាក៏ធ្លាប់មានរឿងអក្រក់ពីអតីតកាលដែរចាដូច្នេះដល់ដំណប់កម្មវិធីមួយនេះគឺមានតែប៉ុណ្្នឹង Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា